សម្បត្តិទី2របស់ប៉ូលដល់ពួកកូរិនថូសជំពូក1សម្បត្តិប៉ូលខ្ញុំជាសាវកនៃព្រះយេស៊ូវគ្រីស្ទតាមបំណងព្រះហឫទ័យព្រះនិងធីម៉ូថេជាពួកបងប្អូនផ្ញើមកពួកជំនុំនៃព្រះដែលនៅក្រុងកូរិនថូសព្រមទាំងពួកបរិសុទ្ធទាំងអស់គ្នាដែលនៅគ្រប់ក្នុងស្រុកអាខាយសូមឲ្យអ្នករាល់គ្នាបានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តអំពីព្រះដ៏ជាព្រះវរបិតានៃយើងហើយអំពីព្រះអម្ចាស់យេស៊ូគ្រីស្ទសូមសរសើរដល់ព្រះដ៏ជាព្រះវរបិតានៃព្រះយេស៊ូគ្រីស្ទជាអម្ចាស់នៃយើងរាល់គ្នាគឺជាព្រះវរបិតាដ៏មានសេចក្តីមេត្តាករុណាជាព្រះដ៏កំសាន្តចិត្តគ្រប់ជំពូកដែលទ្រង់កំសាន្តចិត្តយើងរាល់គ្នាក្នុងគ្រប់ទាំងសេចក្តីវេទនាប្រយោជន៍ឲ្យយើងអាចនឹងកំសាន្តចិត្តអ្នកឯទៀតក្នុងអស់ទាំងសេចក្តីវេទនារបស់គេបានដែរគឺដោយសារសេចក្តីខ្សាននោះឯងដែលព្រះបានកំសាន្តចិត្តយើងស្រេចហើយត្បិតដូចជាសេចក្តីទុក្ខលំបាករបស់ព្រះគ្រីស្ទបានចម្រើនឡើងដល់យើងរាល់គ្នាយ៉ាងណានោះសេចក្តីខ្សាន្តចិត្តនៃយើងរាល់គ្នាក៏ចម្រើនដោយសារព្រះគ្រីស្ទបែបដូច្នោះដែរដូច្នេះបើសិនជាយើងខ្ញុំកើតមានសេចក្តីវេទនានោះគឺសម្រាប់ជាសេចក្តីកំសាន្តចិត្តនិងសេចក្តីសងគ្រោះដល់អ្នករាល់គ្នាជាសេចក្តីដែលបានកើតមកដោយការទ្រាំទ្រនិងសេចក្តីទុក្ខលំបាកដ៏ដែលយើងខ្ញុំក៏រងទុក្ខដែរឬបើយើងមានសេចក្តីខ្សាន្តនោះក៏សម្រាប់ជាសេចក្តីកំសាន្តចិត្តនិងសេចក្តីសងគ្រោះដល់អ្នករាល់គ្នាដែរហើយយើងខ្ញុំមានសង្ឃឹមដល់អ្នករាល់គ្នាជាមាំមួនផងដោយដឹងថាអ្នករាល់គ្នានឹងបានចំណែកក្នុងសេចក្តីកំសាន្តចិត្តដូចជាបានចំណែកក្នុងការទុកលំបាកនោះដែរត្បិតបងប្អូនអើយយើងខ្ញុំចង់ឲ្យអ្នករាល់គ្នាដឹងពីសេចក្តីវេទនាដែលកើតឡើងដល់យើងខ្ញុំនៅស្រុកអាស៊ីថាយើងខ្ញុំមានបន្ទុកយ៉ាងធ្ងន់ក្រៃលែងហួសពីកម្លាំងនៃយើងខ្ញុំទៅទៀតដល់ម្លេះបានជាយើងខ្ញុំអស់សង្ឃឹមនឹងនៅរស់ផងយើងខ្ញុំមានសានក្រមនៃសេចក្តីស្លាប់នៅក្នុងខ្លួនយើងខ្ញុំដែរដើម្បីមិនឲ្យយើងខ្ញុំទុកចិត្តដល់ខ្លួនឡើយគឺឲ្យទុកចិត្តដល់ព្រះដែលទ្រង់ប្រោសឲ្យមនុស្សស្លាប់បានរស់ឡើងនោះវិញទ្រង់បានប្រោសយើងខ្ញុំឲ្យរួចពីសេចក្តីស្លាប់យ៉ាងសំបើមនោះហើយក៏ចេះតែប្រោសឲ្យរួចតទៅហើយយើងខ្ញុំសង្ឃឹមថាទ្រង់នឹងប្រោះឲ្យរួចទៅមុខទៀតដែរដោយអ្នករាល់គ្នាខំប្រឹងជួយអង្វរជួសយើងខ្ញុំផងដើម្បីឲ្យអំណោយទាននោះដែលបានប្រទានមកយើងខ្ញុំដោយសារមនុស្សជាច្រើនបានត្រឡប់ជាហេតុឲ្យមនុស្សជាច្រើនបានអរព្រះគុណដោយព្រោះយើងខ្ញុំត្បិតសេចក្តីអំណួតរបស់យើងខ្ញុំនោះគឺជាសេចក្តីបន្ទាល់របស់បញ្ញាចិត្តយើងខ្ញុំដែលសម្ដែងថាយើងខ្ញុំបានប្រព្រឹត្តក្នុងលោកីយ៍នេះហើយដល់អ្នករាល់គ្នាលើសទៅទៀតដោយសេចក្តីបរិសុទ្ធនិងសេចក្តីស្មោះត្រង់របស់ព្រះមិនមែនដោយប្រាជ្ញាខាងសាច់ឈាមឡើយគឺដោយព្រះគុណនៃព្រះវិញយើងខ្ញុំមិនសរសេរសេចក្តីណាផ្សេងទៀតផ្ញើមកអ្នករាល់គ្នាក្រៅពីសេចក្តីដែលបានអានមើលនិងយល់ព្រមហើយនោះទេហើយខ្ញុំសង្ឃឹមថាអ្នករាល់គ្នានឹងយល់ព្រមតាមសេចក្តីនោះឯងដរាបដល់ចុងបំផុតដែរដូចជាអ្នករាល់គ្នាខ្លះបានយល់ព្រមហើយថាយើងខ្ញុំជាទីអំនួតរបស់អ្នករាល់គ្នាដូចជាអ្នករាល់គ្នាក៏ជាទីអំនួតរបស់យើងខ្ញុំដែរនៅថ្ងៃនៃព្រះអម្ចាស់យេស៊ូវដោយព្រោះខ្ញុំមានសេចក្តីសង្ឃឹមនោះបានជាខ្ញុំគិតនឹងមកឯអ្នករាល់គ្នាពីកាលមុនដើម្បីឲ្យអ្នករាល់គ្នាបានទទួលព្រះគុណមួយលើកទៀត
ហើយឲ្យខ្ញុំបានហួសទៅឯស្រុកម៉ាស៊ីដូនដោយសារអ្នករាល់គ្នារួចសឹមត្រឡប់មកឯអ្នករាល់គ្នាវិញដើម្បីឲ្យអ្នករាល់គ្នាបានជួយដំណើរខ្ញុំទៅឯស្រុកយូដាផងដូច្នេះដែលខ្ញុំសម្រេចធ្វើយ៉ាងនោះតើខ្ញុំបានប្រព្រឹត្តដោយចិត្តសាវ៉ាឬអីឬការដែលខ្ញុំសម្រេចនឹងធ្វើតើបានសម្រេចតាមសាច់ឈាមបានជាជួនកាលខ្ញុំថាបាទជួនកាលថាទេវិញឬអីរីឯព្រះទ្រង់ស្មោះត្រង់បានជាពាក្យសម្ដីដែលជាងខ្ញុំនិយាយនឹងអ្នករាល់គ្នានោះមិនមែនថាបាទផងទេផងឡើយត្បិតព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រានៃព្រះដែលយើងខ្ញុំគឺខ្លួនខ្ញុំស៊ីវ៉ាននិងធីម៉ូថេបានប្រកាសប្រាប់មកអ្នករាល់គ្នាទ្រង់មិនមែនជាបាទផងទេផងនោះទេគឺមានតែបាទសុទ្ធនៅក្នុងទ្រង់ប៉ុណ្ណោះត្បិតទោះបើមានសេចក្តីសន្យារបស់ព្រះយ៉ាងណាក៏ដោយក៏នៅសុទ្ធតែជាបាទក្នុងទ្រង់ហើយអាមែនក្នុងទ្រង់ដែរសម្រាប់នឹងចម្រើនសិរីល្អដល់ព្រះដោយសារយើងរាល់គ្នារីឯអ្នកដែលតាំងយើងខ្ញុំឲ្យខ្ជាប់ជួនក្នុងព្រះគ្រីស្ទជាមួយនឹងអ្នករាល់គ្នាហើយដែលចាក់ប្រេងឲ្យយើងនោះគឺជាព្រះទ្រង់ក៏បានដៅចំណាំយើងរាល់គ្នាហើយបានប្រទានព្រះវិញ្ញាណមកបញ្ចាំចិត្តយើងរាល់គ្នាផងខ្ញុំសូមយកព្រះធ្វើជាសាក្សីពីចិត្តខ្ញុំថាដែលខ្ញុំមិនទាន់មកឯក្រុងកូរិនថូសនោះគឺដោយប្រណីដល់អ្នករាល់គ្នាទេមិនមែនថាយើងខ្ញុំធ្វើជាម្ចាស់លើសេចក្តីជំនឿរបស់អ្នករាល់គ្នាទេគឺធ្វើជាគូកនជួយឲ្យអ្នករាល់គ្នាបានសេចក្តីអំណរវិញត្បិតអ្នករាល់គ្នាកំពុងឈរហើយដោយសារសេចក្តីជំនឿ។